ជួនទាំងអស់គ្នាបានស្បាយដែរទៅថ្ងៃនេះបាទអញ្ចឹងជួបជាមួយលោកគ្រូទៀតហើយបាទតកតងទៅនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសណាបាទអញ្ចឹងនេះគឺជាអត្ថបទមួយបាទកោះកេរ Temple set to be listed as the World Heritage Site បាទតើតាអត្ថបទនោះគេនិយាយយ៉ាងណាជាមួយនឹងប្រាសាទកោះកេរនឹងបាទអញ្ចឹងដើម្បីកុំឲ្យយើងរងចាំយូរតោះយើងនាំគ្នាទៅសិក្សាទៅលើ vocabulary បាទនេះគឺជា new words ជា vocabulary ដែលយើងទៅសិក្សាបាទគឺ World Heritage okay World Heritage it is a place okay for example an area or building or a city that has been put on a list by the organization UNESCO to say that it has special importance and it should be protected បាទនេះមើលតាមនិយមន័យណាតើ World Heritage Site ហ្នឹងមានន័យយ៉ាងម៉េចបើយើងបកជាភាសាខ្មែរយើងបកថាបេតិកភណ្ឌពិភពលោកបាទប៉ុន្តែអ្នកខ្លះអត់យល់ពាក្យហ្នឹងអញ្ចឹងណាឥឡូវយើងអាចមើលជាភាសាអង់គ្លេសថាគឺជាទីកន្លែងជាឧទាហរណ៍គឺជាតំបន់ឬមួយឬក៏អគារមួយឬក៏ជាទីក្រុងមួយដែលត្រូវបានគេបាទដាក់ចូលនៅក្នុងបញ្ជីដោយអង្គការ UNESCO ហ្នឹងហើយនិយាយថាវាមានសារៈសំខាន់ជាពិសេសណាហើយគួរត្រូវបានគេការពារបាទអញ្ចឹងនេះគឺជានិយមន័យលើពាក្យ World Heritage Sites Okay now take a look at example the Angkor World Heritage Site has marked the 28th anniversary after its inscription on the UNESCO World Heritage List in 1992បាទឧទាហរណ៍នេះគឺថាអង្គរវត្តនេះគឺជាបេតិកភណ្ឌពិភពលោកបានរៀបចំបុណ្យខួបលើកទី28បន្ទាប់ពីការដាក់បញ្ចូលក្នុងបញ្ជីរបស់ខ្លួនបាទនៅក្នុងបញ្ជីរបស់អង្គការ UNESCO នៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO នៅក្នុងឆ្នាំ1992នេះគឺជាឧទាហរណ៍ណានឹងនិយមន័យទៅលើពាក្យមួយថា World Heritage Site Okay and the next one it is okay archaeological it is adjective involving or relating to the archaeology បាទមានន័យថាបាទ involving ឬក៏ relating គឺជាប់ពាក់ព័ន្ធបាទជាប់ពាក់ព័ន្ធទៅនឹងគេថាបុរាណវិទ្យាThe buildings, graves, tools, and the other objects that belong to the people who live in the past in order to learn about their cultures and society. Cácសិក្សាមានថាការសិក្សាទៅលើអគារផ្សេងៗបាទទីកន្លែងយើងក្រៅមានកន្លែងកប់សពផ្សេងបកប់សាកសពផ្សេងឬក៏ឧបករណ៍ផ្សេងឬក៏វត្ថុផ្សេងទៀតដែលជាកម្មសិទ្ធិអ្នកដែលបានស្លាប់ទៅក្នុងអតីតកាលហ្នឹងបាទគឺយើងសិក្សាគេគឺសិក្សារឿងទាំងអស់ពួកទាំងអស់នោះគឺក្នុងគោលបំណងដើម្បីរៀនសូត្រអំពីវប្បធម៌និងសង្គមរបស់ពួកគេនឹងឯងបាទហ្នឹងគឺអត្ថន័យទៅលើបុរាណវិទ្យាបាទExample Angkor the example okay Angkor in
in Cambodia, northern province of Siem Reap is one of the most important archaeological sites of Southeast Asia បាទអញ្ចឹងមើលអង្គរវត្តយើងហ្នឹងបាទអង្គរហ្នឹងបាទគឺស្ថិតនៅភាគខាងជើងនៃប្រទេសកម្ពុជាបាទនៃខេត្តសៀមរាបហើយគឺជាទីកន្លែងបាទនៃបុរាណវិទ្យាដែលសំខាន់បំផុតមួយក្នុងចំណោមទីកន្លែងបុរាណវិទ្យាដែលសំខាន់បំផុតផ្សេងៗទៀតនៅក្នុងតំបន់អាស៊ីបាទអាស៊ីអាគ្នេយ៍យើងហ្នឹងបាទ Southeast Asia បាទនេះគឺតកតងទៅនឹងពាក្យមួយដែលគឺ archaeological បាទដល់ហើយយើងnakទៅសិក្សាទៅលើពាក្យមួយទៀតគឺពាក្យcharacteristic បាទ characteristic បាទពាក្យថា characteristic នេះមានន័យថាគឺ a type a peculiar or noticeable quality of someone or something មានថាគឺជាគុណសម្បត្តិឬក៏លក្ខណៈពិសេសដែលយើងអាចកត់សម្គាល់បានណាបាទឬលក្ខណៈធម្មតារបស់មនុស្សម្នាក់ឬក៏របស់អ្វីមួយណាបាទហ្នឹងគេហៅថា characteristic okay example unfortunately a big nose is a family characteristic បាទជាអកុសលបាទគេថាច្រមុះធំគឺជាចរិតលក្ខណៈនៃក្រុមគ្រួសារហ្នឹងបាទមានថាគឺលក្ខណៈពិសេសរបស់ក្រុមគ្រួសារមួយបាទអញ្ចឹងគឺជាឧទាហរណ៍ one more word it is tremendous បាទ tremendous គឺជា adjective បាទយើងនិយមន័យគេថា very great in amount or level or extremely good បាទគឺមានន័យថាគឺចំនួនឬក៏ជាកម្រិតដែលខ្លាំងដែល very great ខ្លាំងអស្ចារ្យឬក៏វាល្អក្រៃលែងឬក៏មហិមាបាទឧទាហរណ៍ for example they were making tremendous amount noise last night មានពួកគេបានធ្វើឲ្យមានចំនួនឬសំឡេងយ៉ាងខ្លាំងមហិមាបាទកាលពីយប់មិញ Okay one more word is argument បាទ argument និយមន័យអូខេ definition is something very good and difficult that you have succeeded in doing មានថាគឺជាអ្វីមួយដែលវាល្អបាទហើយវាមានការពិបាកណាស់បាទដែលអ្នកបានជោគជ័យនៅក្នុងទទួលបានជោគជ័យក្នុងការធ្វើរឿងវាហ្នឹងហើយជាបោះជាភាសាខ្មែរយើងថាស្នាដៃបាទស្នាដៃបាទ for example for an actor winning an Oscar is one of the greatest achievement you can hope for បាទមានន័យថាជាឧទាហរណ៍ចំពោះតួសម្ដែងម្នាក់បាទការឈ្នះពានរង្វាន់អូស្ការហ្នឹងបាទគឺជាស្នាដៃមួយដ៏ធំបំផុតដែលអ្នកសង្ឃឹមដែលអ្នកបានសង្ឃឹមបាទអញ្ចឹង vocabulary ទាំងអស់នេះយើងនឹងជួបពួកគេម្ដងទៀតនៅក្នុងអត្ថបទនៃការរៀនអានរបស់យើងណាបាទអញ្ចឹងកុំឲ្យខាត់ពេកយើងទៅរៀនអាននិងបកប្រែតែម្ដងបាទអញ្ចឹងយើងមើលគេដាក់ថា KOH KER Temple said to be listed as the World Heritage Site បាទមានថាប្រាសាទកោះកេរបាទគឺត្រូវបានគេរៀបចំដាក់ចូលជាបញ្ជីជាបេតិកភណ្ឌពិភពលោកបាទអូខេអញ្ចឹងយើងមើលយើងនឹងអានណាហើយនឹងបកប្រែអានមួយនឹងបកប្រែទាំងអស់គ្នាបាទKOH KER Temple a remote archaeological site in northern Cambodia about 120 kilometers away from Siem Reap and an ancient capital of the Khmer Empire is said to be listed as
a World Heritage Site. Ok, bây giờ bố chỉ bị sao máy dùng bộ từ hàng lượng một nó là Prasat Kok Ke và Prasat đó cứ city cần lại brand besi để nơi đất xây giá muối nơi sẵn nơi hiện khẳng trươngในประเทศกัมพูชีគឺប្រហែលជា120 គីឡូម៉ែត្រណាពីខេត្តសៀមរាបហើយគឺជារាជធានីអាណាចក្រខ្មែរពីបុរាណនោះបាទនឹងត្រូវបានគេរៀបចំដាក់ក្នុងបញ្ជីជាបេតិកភណ្ឌពិភពលោកបាទ Khmer Empire, the Deputy Director General of Privacy Authority said yesterday that the Ministry of Culture said KOH KER Temple is to be listed in September. បាទលោក Khmer Empire បាទគាត់គឺជាអគ្គនាយករងបាទអគ្គនាយករងនៃអាជ្ញាធរព្រះវិហារបានមានប្រសាសន៍កាលពីម្សិលមិញថាបាទក្រសួងវប្បធម៌បាទ Ministry of Culture បាទក្រសួងវប្បធម៌ថាប្រាសាទកោះកេរហ្នឹងនឹងត្រូវបានគេដាក់បញ្ចូលនៅក្នុងបញ្ជីនោះនៅក្នុងខែ September បាទ September គឺស្ថិតនៅក្នុងខែកញ្ញាបាទនៅក្នុងខែកញ្ញាចិត្តដល់ដែរហើយបាទ The UNESCO International Council on Monuments and Sites ICOMOS evaluated KOH KER in 2021 and ICOMOS signaled to the government that KOH KER Temple is characteristics enough to be listed as a whole World Heritage Site. បើអញ្ចឹងគឺការ UNESCO នេះយើងអស់គ្នាស្គាល់ហើយបាទឥឡូវយើងមានអង្គការមួយទៀតដែលជានេះដែលភាសាអង់គ្លេសថា International Council on Monuments and Sites នេះគឺអង្គការនោះពាក្យកាត់គេគឺ ICOMOS បាទមានគឺក្រុមប្រឹក្សាអន្តរជាតិបាទក្រុមប្រឹក្សាអន្តរជាតិទៅលើទីកន្លែងនិងពូជនីយដ្ឋានបាទមានគឺជាប្រភេទអង្គការអភិរក្សបាទទីកន្លែងផ្សេងបាទនេះយើងមើលព័ត៌មាននេះមួយបាទគឺអង្គការហ្នឹងបាទជាឈ្មោះអង្គការនេះណាគឺក្រុមអង្គការក្រុមប្រឹក្សាអន្តរជាតិស្ដីអំពីភោជនីយដ្ឋាននិងទីកន្លែងបាទដែលហៅកាត់ថា CIOMOS បាទនេះគឺជាភាសាបារាំងឈ្មោះនេះបាទហើយគឺពីពណ៌នៃអង្គការហ្នឹងយ៉ាងម៉េចណាគឺជាប្រភេទគឺជាសមាគមវិជ្ជាជីវៈដែលធ្វើការសម្រាប់ការអភិរក្សនិងការពារកន្លែងបេតិកភណ្ឌវប្បធម៌ជុំវិញពិភពលោកបាទហើយឥឡូវហ្នឹងគឺមានទីស្នាក់ការកណ្ដាលនៅទីក្រុងវានេះ Charenton Le Pon បាទប្រទេសបារាំងហើយអង្គការ CIOMOS ត្រូវបានបង្កើតឡើងក្នុងឆ្នាំ 1965 បាទនៅទីក្រុង Warsaw ដែលជាលទ្ធផលនៃការនៃធម្មនុញ្ញទីក្រុង Venice ក្នុងឆ្នាំ 1964 និងផ្ដល់ដំបូន្មានដល់អង្គការ UNESCO ស្ដីពីកំណត់បេតិកភណ្ឌពិភពលោកបាទអញ្ចឹងនេះគឺជាព័ត៌មានមួយចំនួនដែលទាក់ទងទៅនឹងអង្គការហ្នឹងណាអញ្ចឹងអង្គការហ្នឹងគឺខាងអភិរក្សបាទបេតិកភណ្ឌពិភពលោកជុំវិញពិភពលោកតែម្ដងបាទអញ្ចឹងមានន័យថាគឺអង្គការមួយហ្នឹងគឺអង្គការក្រុមប្រឹក្សាអន្តរជាតិស្ដីអំពីការអភិរក្សភោជនីយដ្ឋាននិងទីកន្លែងរបស់អង្គការ UNESCO ហ្នឹងហៅកាត់ថា ICOMOS ហ្នឹងគឺបានវាយតម្លៃបែប evaluated គាត់បានធ្វើការវាយតម្លៃរួចហើយទៅលើប្រាសាទកោះកេរហ្នឹងតាំងពីឆ្នាំ 2001 មកម្លេះបាទតាំងពីឆ្នាំហ្នឹងម្ដងហើយអង្គការ CIOMOS ហ្នឹងក៏បានផ្ដល់ជាសញ្ញាបាទ sign signal បាទធ្វើជាសញ្ញាទៅដល់ឬផ្ដល់សញ្ញាទៅដល់រដ្ឋាភិបាលណាថាប្រាសាទកោះកេរនោះគឺមានលក្ខណៈពិសេសបាទលក្ខណៈពិសេសគ្រប់គ្រាន់បាទ characteristic បាទ
មានលក្ខណៈពិសេសគ្រប់គ្រាន់ដើម្បីត្រូវបានអាចត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីជាបេតិកភណ្ឌពិភពលោកបាទអញ្ចឹងអង្គការគាត់បានសិក្សាវាតម្លៃរួចហើយណាថាអាចមានលក្ខណៈសម្បត្តិគ្រប់គ្រាន់បាទthì សង្ឃឹមថាដូចនេះទៅចោះបាទអូខេឥឡូវយើងមើលបន្តិចទៀតណាតើមានអ្វីកើតឡើងបន្តទៀតហើយជាមួយនឹងប្រាសាទរបស់យើងនឹងបាទ In September the Cambodian government and UNESCO will officially announce KOH KER Temple as the World Heritage Site. This is a tremendous achievement for the kingdom which will see another Cambodian ancient temple as a World Heritage Site, he said. But he said ហ្នឹងគឺលោកខាងលើណាបាទគឺលោកខួអេងហ៊ូតហ្នឹងបាទគឺគាត់មានប្រសាសន៍ថានៅក្នុងខែកញ្ញាហ្នឹងបាទរដ្ឋាភិបាលកម្ពុជាហើយនិងអង្គការ UNESCO ហ្នឹងគឺគាត់នឹងធ្វើការប្រកាសជាផ្លូវការបាទប្រកាសជាផ្លូវការទៅប្រាសាទកោះកេរថាជាទីកន្លែងបេតិកភណ្ឌពិភពលោកហើយបាទអញ្ចឹងគឺនឹងប្រកាសថាអញ្ចឹងហើយរឿងមួយនេះបាទគឺជាស្នាដៃដ៏អស្ចារ្យមួយបាទស្នាដៃដ៏អស្ចារ្យមួយបាទសម្រាប់ប្រជាជាតិកម្ពុជាយើងដែលនឹងដែលឃើញប្រាសាទបុរាណកម្ពុជាយើងមួយទៀតហ្នឹងបានคล้ายទៅជាបេតិកភណ្ឌពិភពលោកបាទអញ្ចឹងនេះគឺជារឿងរ៉ាវបាទឬក៏ព័ត៌មានទាក់ទងទៅនឹងការដាក់បញ្ចូលនៅប្រាសាទកោះកេរឲ្យទៅជាបេតិកភណ្ឌពិភពលោកបាទអញ្ចឹងនេះគឺជាការរៀនអានហើយនឹងការបកប្រែណាហើយលោកគ្រូសូមរំលឹកដែរពាក្យដែលយើងត្រូវរៀននេះគឺពាក្យដែលលោកគ្រូបាន highlight ណាបាទ highlight បកក្រហមហើយយើងមើលនេះក៏បានដែរណានេះ vocabulary គឺមានទី1គឺពាក្យ World Heritage Site បាទដែលអ្នករៀនភាសាអង់គ្លេសមួយចំនួនគាត់អត់បានដឹងថាតើបេតិកភណ្ឌពិភពលោកនឹងអង់គ្លេសគេថាម៉េចបាទនេះណាបេតិកភណ្ឌពិភពលោកគឺគេប្រើពាក្យហ្នឹងបាទហើយនេះគឺជាអត្ថន័យរបស់ពាក្យហ្នឹងណាហើយចុះបុរាណវិទ្យាហ្នឹងគេថាម៉េចដែរបាទនេះគឺប្រើពាក្យថា archaeological បាទនេះគឺជានិយមន័យហើយនឹងឧទាហរណ៍ណាបាទអញ្ចឹងពីពាក្យហ្នឹងហើយ3ពាក្យផ្សេងទៀតគឺពាក្យ characteristic បាទមានលក្ខណៈពិសេសបាទឬមានលក្ខណៈគ្រប់គ្រាន់បាទលក្ខណៈល្អប្រសើរគេប្រើពាក្យ characteristic ហើយមកអស្ចារ្យមហិមាបាទហ្នឹងគឺភាសាអង់គ្លេសគេប្រើពាក្យ tremendous បាទ tremendous មកឯស្នាដៃដែលយើងសម្រេចបាននោះគឺយើងប្រើពាក្យ achievement បាទនេះគឺជាអ្វីដែលយើងបានសិក្សាថ្ងៃនេះណាសង្ឃឹមថាអ្នកនរគ្នាយល់បាទបើមិនយល់ទេយើងអាចមើលវីដេអូលោកគ្រូភាសាចុះសាឡាងទៅហើយយើងអាចឆ្ងល់យើងអាចសួរបានណាដល់តាមរយៈ comment វីដេអូខាងក្រោមបាទបើសិនជាពេញចិត្តបាទសូមជួយចុច like និង share នៅមួយផងបាទអញ្ចឹងបើសិនជាមានការខ្វះខាតឬយ៉ាងណាបើក៏សូមអធិស្ឋានដែរបាទគឺយើងរៀនអានទាំងអស់គ្នាណាបកប្រែទាំងអស់គ្នាបាទអញ្ចឹងគឺមានប៉ុណ្្នឹងទេបាទអញ្ចឹងសូមអរគុណសូមជម្រាបលា